សម្រាប់បងប្អូនអ្នកដែលមានបញ្ហាសួតនិងបញ្ហាផ្លូវដង្ហើមនៅក្នុងវីដេអូនេះខ្ញុំសូមណែនាំពីមន្ទីរសម្រាប់ព្យាបាល A+ គឺជាគ្លីនិកដែលផ្ដោតសំខាន់ទៅលើឯកទេសសួតនិងផ្លូវដង្ហើមដំបូងគេបង្អស់នៅកម្ពុជាដែលមានក្រុមវិជ្ជាបណ្ឌិតដែលមានឯកទេសនិងបទពិសោធន៍ច្បាស់លាស់ដែលបានបញ្ចប់ការសិក្សាទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរហើយមិនតែប៉ុណ្ណោះមន្ទីរសម្រាប់ព្យាបាល Ear Plus នេះគឺយើងមានបន្ទប់ស្តង់ដារអនាម័យខ្ពស់និងផាសុកភាពខ្ពស់ clinic មានបំពាក់ទៅដោយគ្រឿងបរិក្ខារនិងឧបករណ៍ទំនើបទំនើបព្រមទាំងសម្ភារៈគ្រប់គ្រាន់នៅក្នុងការព្យាបាលក៏ដូចជាថែទាំទៅកាន់អ្នកជំងឺផងដែរហើយនៅក្នុងនោះមន្ទីរសម្រាប់ព្យាបាល Ear Plus គឺយើងមានបែងចែកបន្ទប់ផ្សេងផ្សេងគ្នាជាច្រើនដូចជាបន្ទប់សង្គ្រោះបន្ទាន់បន្ទប់ថែទាំអ្នកជំងឺកម្រិតធ្ងន់កម្រិតស្រាលបន្ទប់វេជ្ជកាត់បន្ទប់ឆ្លងទងសួតបន្ទប់ថតកាដេស្មីអេជីដាមដែលយើងមានបំពាក់ទៅដោយឧបករណ៍ទំនើបទំនើបព្រមទាំងគ្រឿងបរិក្ខារគ្រប់គ្រាន់ផងដែរមិនតែប៉ុណ្ណោះមន្ទីរសម្រាប់ព្យាបាល A+ គឺយើងមានសេវាកម្មជាច្រើនផ្សេងៗគ្នាដូចជាសេវាកម្មសង្គ្រោះបន្ទាន់និងថែទាំអ្នកជំងឺសេវាកម្មរថយន្តសង្គ្រោះបន្ទាន់សេវាកម្មព្យាបាលតាមផ្ទះដូចជាថែទាំអ្នកជំងឺដំណាក់កាលចុងក្រោយនិងអ្នកជំងឺដំណាក់កាលកម្រិតធ្ងន់ធ្ងរសេវាកម្មវះកាត់ដោយប្រើប្រាស់ឧបករណ៍ទំនើបទំនើបការថតកាដេស្មីក៏ដូចជាការធ្វើតេស្តឈាមថតលីស្រេអេជីដាមដូច្នេះប្រសិនបងប្អូនចង់ដឹងព័ត៌មានបន្ថែមកាន់តែច្បាស់បងប្អូនអាចធ្វើការទំនាក់ទំនងទៅកាន់មន្ទីរសម្រាប់ព្យាបាល A+ បានតាមរយៈលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅខាងលើអេក្រង់នេះឬក៏ទំនាក់ទំនងទៅកាន់ Facebook Page ផ្ទាល់តែម្ដង